Bye. membership របស់សស្ដាយប្រមែតខ្លះឲ្យទៅជាទាំងឆ្ងាយទៅថ្មីទាំងចាតឡាក់មកជួយអេមេថានីទៀតហើយចំពណ៌ថ្ងៃនេះអេមេបានលើកយករឿងសសសាលាដែលមានផ្ទៃពោះយមកសម្ដែងចែកជូនប្រិយមិត្តដែលរឿងមួយនេះមានចំណងជើងថា Family Hood សាច់រឿងគឺបាននិយាយពីសិស្សស្រីធ្នាក់ទី10ម្នាក់ដែលនាងមានផ្ទៃពោះដែលមិនបានព្រៀងត ोक បឡាហើយនាងក៏ចង់យកកូននឹងចាញ់ប៉ុន្តែនាងក៏បានជួបជູ້ជាមួយនឹងតារាស្រីម្នាក់ដែលនាងអាចដល់វ័យអរដៅហើយហើយក៏ប្រហែលមានកូនទៀតតារានោះស្រីនោះដែរក៏ លើពីនឹងទៅទៀតពួកគេតាំងពីក៏បានសហការគ្នាសងសឹកទៅកាន់មនុស្សប្រុសក្រៅបានធ្វើឲ្យពួកគេរងតុករួយហើយក៏មិនទទួលខុសត្រូវអីចឹងណារឿងមួយនេះឲ្យល្អមើលផ្ល ্লাই ខ្លាំងណាស់ហើយសំខាន់ណាតួល្បីល្បីច្រើនគ្នាទៀតដូចនេះហើយកុំឲ្យប្រិយមិត្តងចាំយូតទៅទៀតយើងចូលមកតាមដានទស្សនាទាំងអស់គ្នាបើកឆាកមកសាច់រឿងក៏បានបង្ហាញតួតัวនៅក្នុងរឿងឲ្យយើងបានស្គាល់បន្តិចដូចជាតារាស្រីល្បីនោះនេះនាងមានឈ្មោះថាចෝយ៉នចෝយ៉នហ្នឹងណាល្បីដែរប៉ុន្តែចរិតរបស់ន សាស្រីថាតិដមួយនេះនាងមានឈ្មោះថាដានជីដានជីហ្នឹងហະបកកាយធ្វើកាចកមែនតែនចំណាយឯប្រម៉ាក់នេះវិញហ្នឹងគឺជា style របស់ជូយ៉ុនគាត់មានឈ្មោះថាឈងគូប៉ុន្តែ admin សុំហៅថាប្រម៉ាក់អញ្ចឹងទៅចុះរួយមកទៀតមកយើងក៏បានឃើញជូយ៉ុនហ្នឹងតែចាក់វាល bmod អីណាទេហើយទៅចាក់ហ្នឹងគឺចំថ្ងៃដែលមានការវិទ្យាអើទៀតបែបនេះហើយនាងក៏បានទៅចូលរួមនឹងគេទេព្រោះអីឲ្យតែហៅ mod ហ៎អញ្ចឹងទៅជូយ៉ុនគឺមានតែអង្គុយមើលតាមទូរទស្សន៍ហ្នឹង ហើយរឿងក៏បានកាត់មកដានជីអានេះវិញដានជីហ្នឹងបានរដូវប្រហែលខែហើយអញ្ចឹងហើយនឹងសង្ស័យខ្លាំងណាស់នាងក៏បានធ្វើតែទឹកនោមួយសិនមើលមានអីពីឆ្នោតបាត់ចាប់បราวហ្មងណាហើយរឿងក៏បានបកមកចោះយន់នេះវិញដោយសារតែខូចចិត្តមិនទទួលបានពានរង្វាន់នឹងគេបែបនេះនាងក៏បានចូលមកក្លឹបហឹកស្រាអីចឹងទៅហើយក៏លួចមានតំណែងតំណងស្នេហាជំនួសប្រុសក្មេងម្នាក់ហើយប្រុសក្មេងហ្នឹងគឺជាតារាតម្រះទេហើយអប៉ិហ្នឹងឯងសំដីផ្អែមណាមកពេលអញ្ចឹងឯងបាត់ទៅ ក្មេងហ្នឹងយកតៃអនាគតមកក្មេងរបស់នាងអីហិចឹងណាដែរប្រហែលក្មេងជាតារាតម្រះហ្នឹងដែរគេមានឈ្មោះថាជីហុនហើយជីហុនហ្នឹងក៏បាននិយាយទៅកាន់ចូលយ៉នថាប៉ារបស់គេគឺចង់ជួបញ៉ាំមហាជាមួយនឹងចូលយ៉នបន្តិចគ្រាន់តែលឺចឹងហើយចូលយ៉ននិយាយទៅថាសម័យចិត្តខ្លាំងណាស់នេះឯងមិនបានន័យថាជីហុនហ្នឹងចង់រៀបការជាមួយនាងហីមែនអត់ដូច្នេះហើយនៅថ្ងៃបន្ទាប់មកចូលយ៉នហ្នឹងក៏បានមករៀនធ្វើម្ហូបឲ្យដើម្បីឲ្យនាងសំចម្លេះផ្ទះចំនួនម្នាក់ហើយបន្តទៅបាន ពេលម៉ែតាំងតាហើយនឹងតួជាបែបនេះក្តីក៏ម្នាក់ម្នាក់ហ្នឹងចេះតែត្រមលេអញ្ចឹងទៅហើយនៅព្រឹកហ្នឹងដែរនាងក៏បានឃើញមានបរិមានបៃធ្លាយពីតំណងស្នេហាជីហ៊ុនបារាយអញ្ចឹងហើយនាងក៏បានដល់គេមកដល់ផ្ទះហើយពេលដែរមកដល់ក៏ស្냅តាឃើញជីហូហ្នឹងក៏បោះនាងពីក្រៅខ្នងទីនដោយជីហូហ្នឹងណាលួចតាក់តងស្រីក្មេងដូចគ្នាអញ្ចឹងបានន័យថាកន្លងមកបោកនាងតែអញ្ចឹងនោះមានអីចូលយកហ្នឹងណាវាយគ្នាជាមួយស្រីក្មេងហ្នឹងមួយមើលហើយវាយ បាននឹងស្រ័យគ្នានេះទៅវិញជោយន់ហ្នឹងក៏ក្កាច់យកមកវិញតែម្ដងតើគ្នាបានឲ្យពាក្យអីស្រួលៗទេរួយហើយនាងក៏បានដាក់ចេញមកវិញទាំងឈឺចាំរួយមកទៀតមកជោយន់ក៏បានសម្រាប់ឲ្យផ្ទះរបស់ប្រម៉ាក់មកយកដែរប្រម៉ាក់របស់យើងហ្នឹងគេមានប្រព័ន្ធណៃហើយកូនរបស់គេហ្នឹងគឺមានដល់តែ3នាក់ឯណោះលូដល់ពេលព្រឹកឡើងជោយន់ក៏បាននៅបន្លាយលេងជាមួយកូនរបស់ប្រម៉ាក់នោះនាងបន្លាយលេងយ៉ាងសប្បាយមែនតែនហើយនាងក៏សង្កេតឃើញថាមើលទៅកូនកូនហ្នឹងឆ្ល lãi ម្ ចូលយោហ្នឹងមានកម្រិតអីថ្មីទៀតបារោយគឺនាងហ្នឹងចង់បានកូនមួយនឹងគេដែរនាងបានកើតថាប្រុសប្រុសនៅក្នុងលោកនេះគឺគ្មានពីណាគេស្មោះទេគឺមានតែកូនតែប៉ាណោះដែលអាចឆ្លងនាងចិត្តពិចិតពិតបាត់ហើយក៏នៅក្បែរនាងនៅខាងនាងជានិចបាតតមកទៀតនាងឲ្យនឹងប្រមមកបើក៏បានម្ដរកូនចិញ្ចឹមប៉ុន្តែពេលដែលនាងម្ដរហ្នឹងគឺគ្មានណាគេចង់ឲ្យនាងឡើយព្រោះតែពួកគេហ្នឹងឃើញប៉ុតតែមានអាស្រូវអាក្រក់ក្រៅរបស់នាងតាមអ៊ីនធឺណិតច្រើនពេករួយ ងាគនិងពិតជាប្របាក់មានកូនខ្លាំងណាស់ហើយគ្នាក៏ពងតែចង់បានកូនផងនេះលុះដល់ពេលដែលចូលយន់ជិញមកវិញហើយជាចារាប្រអប់នាងក៏បានជិះជំនងដានជិះដើម្បីបានមកពីប្រទេសពុះនោះដែរហើយចាសចាសដែលជិះជាមួយនឹងពួកគេហ្នឹងអាចមានកិត្តិថាអ្នកដអាសូខ្មែងអីទេហើយក៏មិនបានកិត្តិថាកូនគេកូនយើងអីដែរត្រាប់តែនិយាយមើលងាយយោតាមដងពួកគាត់ថាខ្មែងខ្មែងសម័យឥឡូវយ៉ាប់ខ្លាំងណាស់និយាយទៅនិយាយមកគឺមានតែកូនគាត់ម្នាក់តែប៉ុណ្ណោះដែលជាកូនល្អនោះចូលយន់ស្ដាប់ហើយហើយនាងប្រាប់បានទេនេះក៏បាននិយាយ lang ថាហើយចាសចាសមិនក៏និយាយដាក់ខ្មែងចឹងនាងធ្វើឱ្យពួកលោកជាចាំមែននារីមៀមផ្ទៃ ម្នាក់នេះក៏បានសួរវិញអ្នកស្រីនិយាយការពីហ្នឹងកូនអ្នកស្រីមែនចូលយកហ្នឹងក៏តបខ្លាំងៗវិញថា កូនខ្ញុំនឹងអ្ហៃមកខ្ញុំនិយាយអ្ហ៎ប៉ាពីណាមកប៉ាមកប៉ាចូលយនរៀងញញដែរហ្នឹងហ៎អញ្ចឹងអញ្ចឹងអីក៏ចេះតែហ៊ានអីចឹងហើយចូលយនហើយនឹងដានជីក៏បានចាប់ប្រាំស្គរគ្នាតាំងពីពេលហ្នឹងឯងលុះពេលដែលដានជីចូលទៅជួបគ្រូពេទ្យហើយនាងក៏មានបំណងចង់រំលូតកូនហ្នឹងចឹងចូលយនក៏បានចូលមកតាមរួយហើយក៏ប្រឹក្សាផ្ដោះយោបល់ជាមួយពេទ្យទៅទៀតនាងចង់ឲ្យដានជីហ្នឹងទៅកូនហ្នឹងទៅដល់អញ្ចឹងដានជីក៏និយាយវិញថាអាយុរបស់ខ្ញុំនៅលុះលាស់តទៅទៀតខ្ញុំអត់ទាន់អាយខ្លាំងទៅជាមិនដាយគេបានទេហើយកូនកើតមកហ្មងថុំថតតែខ្លួនអីអីហ្នឹងណាចូលយនក៏បាននិយាយ បើសិនជាអាយតូកូនហ្នឹងខ្ញុំគឺជាអ្នកចាំចំហើយខ្សែរឿងក៏បានកាត់មកពេលយប់ចូលយនហើយនឹងប្រូម៉ាប់ហ្នឹងក៏ពឹងតែឆ្លួបបក្កាយគ្នាពីរឿងដែលចូលយនចង់ឲ្យក្មេងស្រីថ្នាក់អធិដ ᱟ មម្នាក់នោះទៅកូនប្រូម៉ាប់ក៏ថាធ្វើអ៊ីចឹងទៅគឺมันត្រូវហើយហើយបើសិនជាមានអ្នកដឹងទៅអាជីពជាតារារបស់ចូលយននឹងត្រូវបញ្ចប់ជាមិនខានឡើយតែយ៉ាងណាក៏ដោយក៏ចូលយនណែនតែចង់បានកូននោះដែរអ៊ីចឹងហើយណាមួយពូរបស់ដានជីហ្នឹងក៏រៀងចង់ខ្ទៀទៀតកូនរបស់ដានជីហេះរៀងធំអីហ្នឹងចង់ឲ្យគ្នាយកចិត្តយ៉ាងម៉េចហើយរឿងក៏បានកាត់មកបង្ហាញពីជីវភាពរបស់ដានជីបានតែ ដានជីនាងគ្មានកពងម្ដាយទេសອບថ្ងៃនេះដែរនាងរស់នៅក្នុងបងស្រីរបស់នាងម្នាក់ហើយមើលទៅបងស្រីគេហ្នឹងដូចជាមិនសូវចិត្តបងអូនសោះរាល់ថ្ងៃហ្នឹងបងស្រីដានជីមិនចាំឯបងរស់នៅជាមួយ perman ទេព្រោះតែនាងមានសងសាហើយចង់នៅតែពីនាងអីអ៊ីចឹងណាតែធ្វើអីទេបងអូនបង្ការទៅឲ្យក៏ចេះតែឲ្យនឹងអ៊ីចឹងទៅលុះនៅថ្ងៃបន្តមកទៀតមកយើងក៏បានឃើញថាដានជីមាន best friend ម្នាក់ដែរដែលបានដើរថានាងមានផ្ទៃពោះហើយ best friend ហ្នឹងហាក់ល្អមែនតែននាងមិនបានយករឿងនេះទៅ ពេលរដានជាចេញពីសាលារៀននាងក៏បានមកទទួលយកយន្តតែម្ដងគឺនាងបានសម្រេចចិត្តទៅកូនណងហៃហើយនាងនឹងឲ្យកូនរបស់នាងទៅការទទួលយកចិញ្ចឹមប៉ុន្តែទទួលយកត្រឹមតែបងប្រាក់ឲ្យនាងចំនួន100លានវ៉ុននាងបាននិយាយហេតុផលថាមានកូននៅក្មេងអញ្ចឹងគឺវាគ្រោះថ្នាក់ខ្លាំងណាស់ហើយពេលនេះសាលារបស់នាងវាកងធំហើយអញ្ចឹងហើយក្នុងរយៈពេលនេះនាងនឹងត្រូវមកនៅជាមួយនឹងទទួលយកដល់ពេលកូនកើតហើយចំពោះលក្ខខណ្ឌទាំងអស់នេះគឺមិនត້ອງអស់ដល់ឡើយទេដានជានាងក៏បាននិយាយទៀត លៀងអាយកាកូននៅផ្ទះឬមកកាកានក្រៅស្រុកតែម្ដងបើសិនចৈចោយន់យល់ព្រមអអ្វីអអ្វីគ្រប់យ៉ាងហ្នឹងតនារការចាប់តាំងពីពេលនេះចោយន់ណាគឺដោះតាយល់ព្រមតាមគ្រប់យ៉ាងហ្នឹងព្រោះអីហ្នឹងយើងចង់បາງកូនសឹងអីទៅហើយដូចនេះហើយចាប់តាំងពីពេលនេះដល់តទៅដានជីក៏ត្រូវរឺមកខ្លួននៅផ្ទះជំនួញចោយន់ណៃចំណាយអាយបងស្រីរបស់ដានជីអានេះវិញក្រាន់តើបានឃើញនូវរបស់ប្អូនទៅសេថាប្អូនហ្នឹងទៅរឺនៅនៅផ្ទះពួកម៉ាក់ម៉ារយាឃើញអញ្ចឹងហើយនិយាយទៅ ក ారణ នៅជាមួយគ្នានេះគឺនាងបានហាមមិនឲ្យដានជីហ្នឹងមានអារម្មណ៍ស្ណាក់ស្ណាយជាមួយនាងឡើយហើយពីមួយថ្ងៃទៅមួយថ្ងៃដានជីត្រូវតែញ៉ាំរបស់ណាដែលល្អៗដូចជាបន្លែផ្លែឈើហើយត្រូវតែកាត់វិជ្ជមានជានិចមិនត្រឹមតែប៉ុណ្ណឹងទេគឺហាមចែងក្រៅផ្ទះអីសោះមួយថ្ងៃមួយថ្ងៃត្រូវតែសងំនៅក្នុងផ្ទះបានហើយមិនបាច់ចេញទៅណាទេដានជីមិនចែងក្រៅក៏បានដែរ best friend របស់នាងក៏បានទាំងរបស់ញ៉ាំពីខាងក្រៅមកឲ្យនាងតាមចិញ្ចឹមអញ្ចឹងហ្មងទៅព្រោះអីដានជីនាងក្លៀនទុកបកគីហលហលហើយបើគ្នាក្លៀនទៅហើយហាមមិនឲ្យគ្នាញ៉ាំយ៉ាងម៉េចលូមានថ្ងៃមួយនោះពេលដានជី ប so <laughs> so ើផ្ទះតែម្នាក់ឯងនាងក៏បានរួចចូលមើលតាមម៉ូតូរបស់ជោយយន្តមន្តីតើមើលចង់ដោះតែផ្ទះអ្នកមានគេរៀបចំមិនខ្មិចអីអញ្ចឹងណាដល់ពេលដែលនាងបើកចំបទបនោះហ្នឹងនាងក៏បានឃើញថាសូម្បីតែសត្វឆ្កែក៏មានបទបរបស់គេដែរណាហើយសត្វឆ្កែហ្នឹងហ៎និយាយពីថាខ្ពើមុខដានជីហ្មងគ្រាន់តែឃើញគ្នាព្រលៀមមកសូម្បីតែចុចបាត់វាំងននអីណានេះអូយដល់កហ្មងអាចជ្រួយនឹងហើយថារាល់ពេលដែលដល់ថ្ងៃពិនិត្យផ្ទៃពោះម្ដងម្ នៅក្រាំងម្ដងម្ដងដែរកុំឲ្យដានជីនឹងមានអារម្មណ៍ថាអាប់សុកពេកហើយចំពោះថ្ងៃនេះចូលយននោះក៏បានឃើញព័ត៌មានពីជីហ៊ុនដែរឥឡូវហ្នឹងគេបានចូលថតនៅក្នុងរឿងកូនលបីមួយដែលចាក់ផ្សាយតាមទូរទស្សន៍ទៀតឃើញចឹងហើយចូលយន lang កដៅឆាវហ្មងណាតកតងជាមួយនាងកឡងមកគឺដើម្បីតែប្រជាប្រិយភាពមិនចឹងទេហ៎ដល់ពេលខងគេពេកតើចូលយនផក lang សវឹងហើយដានជីឯនេះស្មាតាថាមានពីណាគេចូលមកធ្វើជាតិចូលយនបាត់ហើយតាតាមពិតតើមិនមែនចឹងឯណាហើយสนามដូចជាឈាមហ្នឹងគឺជា តោះមកទៀតមកដានជីក៏បានអង្គុយធ្វើកាចោឲ្យចោយន់អញ្ចឹងទៅហើយពួកគេតាំងពីក៏បាននិយាយលេងជាមួយគ្នាបន្តិចបន្តួចដល់ពេលនិយាយគ្នាអញ្ចឹងទៅតើយើងបានដឹងថាជីវិតពួកគេតាំងពីគឺឡើងសរៀងគ្នាមែនតានដោយពួកគេតាំងពីគឺគ្មានម្ល៉ែពួកដូចគ្នាហើយពេលនិយាយចោនិយាយឡើងទៅដានជីក៏មានកំណត់មួយនាងបានសួរចោយន់ថាតើចោយន់ហ្នឹងអត់ចង់សងសឹកជីហ៊ុនដែលបានធ្វើបាបនាងទេឬចោយន់ណានាងចង់ដែរអត់តាដូច្នេះហើយនៅថ្ងៃបន្ទាប់មកចោយន់ណាក៏ស្រាប់តែប្រកាសប្រាំន ហើយនេះហ ਾਇ នេះគឺជាឱកាសចុងក្រោយរបស់នាងហើយដែលមានផ្ទៃពោះបានបែបនេះហើយនាងក៏ចង់ទៅកូននឹងមានអីព័ត៌មានមួយនេះគឺផ្ទុះឡើង viral ពេញបណ្ដាញសង្គមតែម្ដងហើយម្នាក់ម្នាក់គឺចង់ដឹងខ្លាំងណាស់ថាតើអ្នកណាគេគឺឪពុករបស់ក្មេងនឹងដល់ពេលបានចេញព័ត៌មានសោះសាយអញ្ចឹងហើយចូលយននិយាយពីថាសមាជិកអស់ញ៉ៃហើយតែប្រប៉ុណ្ណេះគេឈ្មោះរបស់ជីហោនឹងដល់ទៅធ្លាក់ចុះជាមិនខានឡើយហើយទោះបីជាគេឈ្មោះរបស់នាងមិនសើជាល្អដែរក៏ដល់ចុះកញ្ញាសមាជិកដែររួយមកទៀន ស្យ៉ាប់តដានជីហ្នឹងស្កងមរត្រជ្រាបបឡោះហើយចូលយន់កសួរថាតើអឯងមានបានប្រាប់គេនៅតើឯងមានផ្ទៃប្រួងដានជីក៏បានតបវិញខ្ញុំប្រាប់គេអីអញតើគេបានលួយអញ្ជៀនម៉ាក់គេយកមកឲ្យខ្ញុំទៀតផងគេចង់ឲ្យខ្ញុំយកកូននឹងចាញ់ហើយសំខាន់គេសួរខ្ញុំថាកូននឹងគឺជាកូនរបស់គេមែនពេលបានដឹងបែបនេះចូលយន់លាំងខឹងជំនួសខ្លាំងណាស់ហើយប្រុសអីក៏ចឹងចរិតចឹងចឹងនេះនាងក៏បានប្រាប់ទៅកាន់ដានជីបើមិនជាមានຕົកអីក៏បច្ចេកញអស់មកបាយចាំបាយខំប្រឹងលាក់ຕົកនំត្នាញ់ត្រង់អីឡើយអញ្ចឹងទៅដានជីក៏និយាយថាគេ នាងទៅអាមេរិកថ្ងៃហ្នឹងហើយគេទៅហ្នឹងគឺដំណាងឲ្យប្រទេសកូរ៉េទាំងមូលទៀតផងគ្រាន់តែដឹងចឹងភ្លាមចូលយន្តហោះបាក់ឡានឡើងដូចហោះដោយនាងបានជួណានជីត្របដានោះដល់ប្រលានយន្តហោះផ្លេនដល់ពេលដែលពួកគេបានមកដល់បន្ទាយមកសងសារបស់ដានជីក៏បានដើរមកដល់ដានជីទាំងស្ាក់ស្ើមិនតែនដានជីបាននិយាយអ្វីច րան ទេនេះក៏បានតែគេមកភ្លៀងតែម្ដងរួយហើយទៅពាក្យន័យថាវាគឺជាកូនរបស់លោកជួនព ò លោកជោគជ័យណាកូនរបស់លោកហ្នឹងនៅលើមើលលោកតាមពោះត្រទោះរុំប៉ៃនឹងដែរម្ដាយរបស់សងសាដានជីហ្នឹងក៏បានដើរមកកាន់ទីនេះដូចគ្នា ដានជីក៏បានបង្រៀនជីនដែលសងសារបស់នាងខំលួយពីម៉ាក់គេយកមកឲ្យនាងហ្នឹងនាងបង្រៀនឲ្យម៉ាក់សងសានាងបានឃើញតែម្ដងសងសឹកគេនេះគឺសងសឹកបែបតាចិះតាចិះសាហាវដល់ពេលបានសងសឹកចឹងហើយដានជីឡើងធូរទ្រូងឡើងសប្បាយចិត្តខ្លាំងណាស់ជោយយនឯណេះវិញក៏សប្បាយចិត្តតាមដែរហើយនាងក៏បានឲ្យដានជីហើយនាងថាបងសេយទៀតផងពួកគេទាំងពីរនេះចាប់ផ្ដើមរាប់អានគ្នាដូចជាបងប្អូនចឹងណាបន្តពីនោះទៀតមកជោយយនក៏បានជួបមកជួប CEO ក្រុមហ៊ុនដែលនាងធ្វើការជាមួយនោះបានតែជីវិតរបស់ជោយយនពេលនេះគឺផ្លាស់ប្ដូរអីតាំងពីអ្នកគ្រប់គ្រង នេះបានដល់ធានាមានផ្ទៃពោះមកចាប់តើមានស្ពតពាណិជ្ជកម្មជាច្រើនចုံបាននាងឯថតឲ្យពួកគេហើយផ្សាយឲ្យពួកគេនិយាយជារួមតើគឺការងារនឹងចូលមកព្រមព្រូនគ្នាតែម្ដងរอតាពេលតេនេះមកថ្ងៃឯនឹងគ្មានសោះតាប្រពន្ធណាស់ឡុយនឹងទៅហូរចូលមកដោយទាំងអញ្ចឹងហើយចូលយ៉ុនហ្នឹងតាមតើបានជាប់ខែបានថតរឿងភេកបុរាណទៀតផងនិយាយអញ្ចឹងចំពោះផ្ទៃពោះរបស់ចូលយ៉ុនគឺ style ដែលជាប្រម៉ាមរបស់នាងហ្នឹងជាអ្នករៀបចំរបស់ fake ឲ្យរបស់ fake ឯណាប៉ុន្តែមើលទៅឡើងដោយព នៅយញគឺថាធ្លះកោល langmatahang ហ្មងណាព្រោះអីគេបានធ្វើឲ្យនារីម្នាក់មានផ្ទៃពោះហើយក៏មិនតទួលខុសត្រូវអ៊ីចឹងទៅហើយមិនត្រឹមតែប៉ុណ្ណឹងទេថែមទាំងលួចមានសហាយទៀតហើយមករយៈពេលដែលចូលយនលវលគ្នាលួចស្បីតែមួយថ្ងៃនោះតានជានាង langap សោកព្រោះអីទៅត្រឹងផ្ទះម្នាក់ឯងរហូតទៅបែបនេះហើយនាងក៏បានលួចជិះមកជួប best friend របស់នាងបន្ទៃទៅហើយពីមួយថ្ងៃទៅមួយថ្ងៃចូលយនលលហើយលេងសើខ្វក់ខ្វាយជាមួយនាងតានជីទៀតហើយពេលនេះទៀតសោតនាងថែមទាំងចាប់ផ្ដើមមានទំនាក់តំណងជាមួយនឹងអ្នកនាយសាព័ត៌មានតាមពត៌ទលទួលទៀតផងស្បីតែដល់ ហើយត្រូវនាំដានជីទៅប្រណិបផ្ទៃពួកអ៊ីវិនហ្នឹងណាក៏ចូលយោហ្នឹងមិនបានជួងដានជីតែដូចមុនទៀតដែរជីវិតពួកគេពេលនេះគឺថារៀងរៀងខ្លួនតែម្ដងហើយនេះហើយដានជីគឺតែតាតែលួចចេញមកដើរលេងជាមួយមិត្តភក្តិនេះរហូតលុះមាននយោមួយនោះជីហុននោះក៏បានមកជួបដានជីពេលតែនេះរៀបចូលទៅក្នុងផ្ទះវិញហើយលឺពីនាងទៅទីរជីហុនក៏បានចូលមកនៅក្នុងផ្ទះដែរបារាយហ្នឹងជាសំណាងាយដែលចូលយន្តមកផ្ទះលឿណោះហើយជីហុនមក នេះគេបានការពៀហើយតើចូលយន់ណានាងគ្រាន់តែនិយាយថានេះគឺជាអកាសចុងក្រោយរបស់នាងអញ្ចឹងហើយគឺនាងចង់ទៅកូនហ្នឹងចូលយន់និយាយបែបនេះហិมันបានន័យថាជីហូនហ្នឹងគឺជាអពុះបង្កាដែរមែនអត់តាមពិតទៅមានផ្ទៃពោះខ្លាំងខ្លាយសោះហើយជីហូនហ្នឹងក៏ចាប់ផ្ដើមដាក់មនោគពបោកស្នាចូលយន់ម្ដងទៀតហើយតែចៃដនអីចូលយន់លេងចាញ់បោកទៀតហើយបាយចាំបាយមកសំដីផ្អាមអីទៀតឡើយឥឡូវហ្នឹងចេញទៅវិញចុះរួយពីនោះទៀតមកយើងក៏បានឃើញ ព្រោះតែគេថោកមានប្រពន្ធមានកូនអញ្ចឹងទៅគេដឹងថាមានផ្ទៃពោះនោះគឺលំបានអីខ្លះហើយក៏ត្រូវការការមើលថែទាំអីខ្លះអ៊ីចឹងហ្នឹងណាដានជីគឺពិតជាត្រូវការការថ្នាក់ថ្នមមែនប៉ុន្តែមិនមែនចង់បានពីប្រមាប់ឡើយគឺនាងត្រូវការការមើលថែបីចោយនណាមួយអនាគតកូនរបស់នាងគឺត្រូវផ្ញើទៅចោយនទាំងស្រុងហើយបកចោយនលវលម៉ងម៉ងទៅថ្ងៃមុខទៅកូនរបស់នាងនឹងទៅជាយ៉ាងណាទៅដល់ពេលដែលដានជី stress ពេកទៅនាងស្អិតតែសួរគ្រូពេទ្យថាតើពេលនេះទោះបីជានាងចង់យកកូនចិញ្ចင်းក៏យកមិនបានដែរមែនអត់ខ្សែរឿងក៏ កាត់មកពេលរដានជីចេញពីមន្ទីរប៉ែតវិញដល់ពេលបានមកសន្ទុធំទៀតមកក៏ស្រាប់តែមានព័ត៌មានមួយហ្នឹងណាផ្ទុយប្រជយនខ្លាំងមែនតែនតែសាព័ត៌មានហ្នឹងបានទៅសេថាជយនហ្នឹងមានផ្ទៃពោះខ្លាំងខ្លាយហើយចំពោះរឿងរ៉ាវទាំងអស់នេះគឺជាស្នាដៃរបស់បងស្រីដានជីហ្នឹងឯងគ្រាន់តែដឹងតែបងប្អូនខ្លួនឯងមានផ្ទៃពោះហើយអត់មានបារម្ភអីពីបងប្អូនទេបងដានជីក៏បានយកបងប្អូនមករើសស៊ីបានដូចថែមទៀតផងដោយនាងបាននាំដានជីមកកາງក្រុមហ៊ុនជយន អាយប្អូនរបស់នាងលក់កូនតែអោយទៀតបងដានជីក៏ចេះតែប្រដិទ្ធរឿងចឹងទៅហើយដានជីឯណេះវិញនិយាយពីថាសង្ងមអីស្ងៀមនាងអត់មានហ៊ានមកកអីទេព្រោះតែនាងខ្លាចបងស្រីរបស់នាងនោះអីមកលោហើយចូលយល់ក៏បានជិះមិននយាយគ្នាតែពីរអ្នកជាមួយដានជីបានតែនាងបានសុខដានជីថាតើឯងធ្វើអញ្ចឹងដាក់យើងបានយ៉ាងម៉េចអូឯងបានរៀបគម្រោងទុកតាំងពីដំបូងមកម៉េះមែនទេហើយថៃបងអញយំអ្ហាយើងឯណេះបានសំមជាអ្នកយំដានជីរៀងតាំងចាត់ដែរនាងក៏បាននិយាយវិញហើយចូលនាំយើងមកចូលក្នុងរឿងនឹងធ្វើអីបើមិនតែតើទោះក៏ត្រូវអីផងហ្នឹងនាងនិយាយតែពណ្ដងទេរួចហើយក៏ រកចេញទៅបានជាបតមមកទៀតក៏ដល់ពេលដែលជីហ្នឹងហ្នឹងតែមានបញ្ហាតទៅទៀតហើយហើយចុះឡើងចុះឡើងមិនមានបញ្ហាចូលយោណែណានាងថែមតាំងត្រូវបានគេផាក់បេណៃឡើងពីកោតវល់ណែណោះលុយដែលនាងរកបានតាំងប្រមាណហ្នឹងមិនដឹងថាសង់គេគ្របឬក៏មិនគ្របផងអញ្ចឹងទៅចូលយោប្រវាក់ចិត្តដែរហ្នឹងណាហើយមួយវិញទៀតដានជីហ្នឹងក៏បានចេញពីផ្ទះនាងទៀតលុះបានពីរបីថ្ងៃក្រោយមកយើងក៏បានឃើញចូលយោហ្នឹងណាលក់ផ្ទះរបស់នាងហ្នឹងឯងដើម្បី ពេលដែលដានជីនឹងអាប់សុខឲ្យក៏នៅតែម្នាក់ឯងនោះចូលយោណាស់ថាមតើបានឃើញសភាពកំដរហៃរបស់ដានជីទៀតផងដល់ពេលដែលចូលយោនបើកអានទៅនាងរងហោទឹកភ្នែកព្រោះអីព្រមារយៈពេលក្រៅមកនេះដានជីហ apsack ជិះមានអារម្មណ៍កណ្ដៅកណ្ដាយឲ្យខ្លိုင်းខ្លាំងណាស់នាងត្រូវពោះពោះតែម្នាក់ឯងគ្មានប្តីជួយមើលថែហើយក៏គ្មានបងប្អូនហ្នឹងយកចិត្តទុកដាក់ទៀតស្របតែចូលយោហ្នឹងក៏លែងសើមើលថែនាងដូចមុនមានពេលមួយនោះពេលដែលកូនដានជីរ តើដែលនាងបាដឹងថាតើពេលនេះដានជីនៅទីណាឡើយលុះនៅថ្ងៃបន្តមកទៀតយើងឃើញដានជីហ្នឹងបានទៅកាន់មជ្ឈមណ្ឌលកម្មការគឺនាងឡែងចောင်းឲ្យកូនរបស់នាងទៅកាន់ជោយនទីដែរហើយនាងចောင်းឲ្យកូនរបស់នាងទៅកាន់អ្នកផ្សេងអញ្ចឹងវិញអីអញ្ចឹងណាហើយញ៉ៃអញ្ចឹងបងស្រីរបស់ដានជីពេលទៅបានលុយពីការគំរាមជោយនហើយស្ប្រាប់តាយកលុយហ្នឹងទៅរស់នៅនៅអូស្ត្រាលីជាមួយក្នុងសងសាបានចောင်းដានជីហ្នឹងមិនក៏មិនទៅដឹងអញ្ចឹងហើយការតែអនុដានជីឡើងខ្លោ ប៉ុន្តែនាងក៏ចង់ឆ្លៀតទៅប្រដានជីបន្តិចនាងចង់ទៅសុំតោចចំពោះកំហុសគ្រប់យ៉ាងរបស់នាងកន្លងមកចេះសំនាងដែរប្រូម៉ាបហ្នឹងបានស្គាល់ទីកន្លែងរបស់ដានជីស្នាក់នៅដល់ពេលដែលពួកគេបានមកដល់ហើយទៅពួកគេបានដឹងថាដានជីហ្នឹងតែងទៅប្រកួតផ្នែកសិល្បៈកម្សោរបស់តាឲ្យអញ្ចឹងយើងមកមើលដានជីបន្តិចទៅពេលដែលនាងដើរចូលទៅកន្លែងប្រឡងហ្នឹងអ្នកឯទៀតហ្នឹងតាមមើលនាងឡើងលាន់ព្រោះអីពួកគេឃើញដានជីនៅក្មេងប៉ុន្តែមានផ្ទៃពោះរហដល់ពេលឃើញផ្នែកច្រើនសម្លឹងមក សំណាងហើយចូលជន់បានបដាទីនេះទាន់ពេលនាងក៏បានដឹកដៃដានជីហ្នឹងឲ្យតែជួញជាមួយនឹងគេនឹងឯងទៅហើយពេលដល់ពួកគេទាំងពីរដားចូលមកម្ដាយផ្សេងៗទៀតហ្នឹងក៏នាំគ្នាខ្썹ខ្សៀវនិយាយដានពីក្រៅខាងក្នុងរីឯលោកគ្រូអ្នកគ្រូវិញបានអនុញ្ញាតឲ្យដានជីហ្នឹងចូលទៅក្នុងការប្រឡងប្រជែងឡើយដោយពួកគេបាននិយាយថាដានជីមានទេពពូះហ្នឹងសំដីតែពួកគាត់និយាយចាំមកគឺប្រកាន់ដានជីមែនទែនទោះបីជាអញ្ចឹងក៏ដោយចូលយកណាស់នៅតែជំនាញអញ្ចឹងដើម្បីឲ្យដានជីចូលប្រឡងកើតដល់អញ្ចឹងទៅម៉ាក់ម៉ាក់ម្នាក់នេះក៏បាននិយាយលើលាថាគាត់ថាខ្លួនឯងគឺជាតារាល អីហ្នឹងធ្វើស្អីក៏បានមែនកុំជ្រលពេចនាងកំពុងតែរំខានគ្នាៗប្រឡងអីរីឯឯលោកគ្រូម្នាក់នេះវិញក៏បាននិយាយថាខ្ញុំនឹងហៅអ្នកសាព័ត៌មានមកកាន់ទីនេះហើយណាហើយបើហៅមកអ៊ីចឹងមែនហ្មងល្អហាព្រោះអីក៏គាត់ទៅជួយយកអ្នកព័ត៌មានឲ្យធ្វើសន្និសីទកសែតរ៉ែអីតើបើបានអ្នកកសែតមកដល់នឹងស្រាប់នាងមិនចាំបាច់ហត់ជិះទៅររអីចេះចំណែកឯម៉ាក់ៗម្នាក់ទៀតនេះវិញក៏បាននិយាយថាកូនសោះមានផ្ទៃពោះវាគ្មានអីគួរឲ្យមានមោទនភាពទេកុំមកញ៉ៃអញ៉ៃនៅកន្លែងប្រឡងហ្នឹងនាំគ្នាជិញទៅវិញទៅចរិតជិញមកគ្មានភាពអៀនខ្មាសអីសោះចូលយកណាសួរវិញប្រឡង ខ្មាសអៀនអីគេនាងក៏ជាសិស្សម녀ដែរអីតើនាងគួរតែមានប្រទេសពោះរៀងលឿនជាងគេហើយម៉េចបើមានប្រទេសពោះចឹងទៅវាអྨៃនាងក៏គឺមានផលរបស់នាងហើយចូលអាក្មេងប្រុសដែលធ្វើឲ្យនាងមានប្រទេសពោះនោះអត់ចេះខុសអីទេក្មេងប្រុសម្នាក់នំថែមទាំងជាដំណាងឲ្យប្រទេសកូរ៉េទាំងមូលទៅកាន់សហរដ្ឋអាមេរិកទៀតហើយចូលក្មេងស្រីនេះវិញគ្រាន់តែនាងចូលប្រឡងនឹងគេក៏បានដែរមនុស្សធំអស់នេះអីក៏យ៉ាប់ម្លេះម្ល៉េះក្មេងស្រីម녀នេះបានប្រ მო ភាពក្លាហានអស់ហើយមកកាន់ទីនេះខ្ញុំសូមប្រាប់អ្នកទាំងអស់គ្នាទូកអាការនេះម្ដងទៅរាល់ពីសម្ដីហើយនៅសកម្មភាពរបស់ចូលយនទាំង ហ្នឹងគឺត្រូវបានអ្នកនៅទីនេះហ្នឹងថតផុសឡើងទៅវិញហ្នឹងលុបបានបន្តិចទៀតមកយើងក៏បានឃើញថាដានជាបានទទួលឱកាសអាចចូលប្រឡងឯកនឹងឯងបានហើយហើយកំឡុងពេលដែលដានជាកំពុងតែប្រឡងនោះចូលយន់ហើយនឹងប្រូម៉ាក៏ព័ន្ធតែឈររងចាំនៅខាងក្រៅឯណាស្ទាបតាបានមកសន្ទុះធំមកអ្នកសារព័ត៌មានបានឃើញវីដេអូរបស់ចូលយន់បង្ហោះមុនហ្នឹងហ្នឹងណាពួកគេក៏បាននាំគ្នាសំរុំមកកានទីនេះលាន់បើអញ្ចឹងគឺមានតែត្រៀមខ្លួនចេញទៅធ្វើបទសម្ភាសនឹងឯ អើយបឡាហើយចូលយោនខ្ញុំបាទសំភាអីទេនាងបញ្ញម្នំដានជីហ្នឹងតែការពេតតែការអីសិននិយាយទៅមួយថ្ងៃហ្នឹងគឺវឹកវរសាហាវបតធម្មទៀតដានជីហ្នឹងគឺមិនអាចសំរាគូនតាមធម្មជាតិបានឡើយដោយសារតែអន្តគាររបស់នាងនៅតូចពេកបែបនេះគឺត្រូវតែទទួលការវះកាត់ចូលយោននាងក៏បានចូលមកជួយនាយឡួងលុំហើយដានជីហ្នឹងនាងបានដឹងថាចូលយោនហ្នឹងគឺជាមនុស្សល្អខ្លាំងណាស់ប៉ុន្តែចិត្តខឹងរបស់នាងមារយេក៏ចង់ឲ្យកូនរបស់នាងទៅការអ្នកផ្សេងប៉ុន្តែពេលនេះគឺនាងដូរចិត្តហើយគឺនាងចង់ឲ្យកូនរបស់នាងតែឲ្យចូលយោនជួយ ចាំនាងមិនណាយឲ្យអ្នកណាគេផ្សេងណាងមិនដែរស្គាល់សោះហ្នឹងមកចិញ្ចឹមកូននាងបានឡើយជោយយន់ហ្នឹងគឺដឹងតែជួយចិញ្ចឹមស្រាប់ហើយហើយស ਾਇ រឿងក៏បានកាត់មកបង្ហាញនៅពេលដែលដានជីបានទទួលការផ្ះកាត់បានជោគជ័យនាងក៏ទទួលបានកូនស្រីដែលស្អាតស្អំមែនឯងកូនដានជីតាមម្នាក់ទេប៉ុន្តែមានបណ្ដាចិញ្ចឹមនៅតែ២នាក់ឯណោះហើយស ਾਇ រឿងក៏បានបង្ហាញពីឫករបស់ដានជីដែលនាងបានគូហ្នឹងឲ្យយើងបានឃើញបានតិចដែរឫកដែលនាងគូគឺនាងគូខ្លួនអាយ សំទៀនបាទតែមានឯណាគ្នាក៏ប៉ុន្តែថតកូនសោះស្មានតែមែនតើនេះជយនណានៅតែបន្តអាជីពជាអ្នកសិល្បៈដូចដើមអញ្ចឹងគ្រាន់តែថាលើកនេះណាគឺនាងមិនសូវមានរឿងឲ្យស្រើឯញញៃដូចមុនទៀតឡើយចំណាយឯដានជីវិញគឺនាងរស់នៅក្នុងចំណងជយនដូចប្របប៉ុនបង្ការអញ្ចឹងចំណាយឯគ្នារបស់ជយនទាំងប្រមាណកាលពីមុនមកពួកគេណានៅតែបន្តរាប់អានគ្នាតរ៉ែលមិនបោះបងគ្នាចោលតាណាឡើយហើយនៅចុងបញ្ចប់នៃរឿងយើងក៏បានឃើញថាជយនណាបានជួបស្នេហាប៉ុ ឯងពួកគេកបាររស់នៅជាមួយគ្នាយ៉ាងមានក្តីសុខហើយរឿងមួយនេះកបារសនម្មតថាមកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្្នឹងឯងចប់ដោយបរីបុ។អរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាណាហើយនៅក្នុងបញ្ចប់នេះឯមានសូមអរគុណទៅកាន់แฟนម្នាក់ដែលបាន support admin គាត់មានឈ្មោះថាសូចំពូនីតសង្ឃឹមថាឯមានអាចឈ្មោះត្រូវណាគាត់ទៅសេថា fan admin 6ឆ្នាំហើយលេប admin ធំធំទឹកចិត្តតិចតួយ for admin ចាអរគុណច្រើនណាហើយ admin ក៏សូមអរគុណទៅកាន់ fan ផ្សេងៗទៀតរបស់ admin ផងដែររងចាំជួបជាមួយអ្នក កាន់នេះម្ដងទៀតនៅវីដេអូក្រោយកាន់សាមីដាអញ្ញង